ពិតណាស់តំបន់ផែលងសិតឬដែលគេស្គាល់ថាជាឆ្នេរកោះរ៉ុងគឺជាជម្រើសដ៏ល្អបំផុតមួយនៅលើកោះរ៉ុងព្រោះវាមានខ្សាច់សទឹកថ្លាមានភាពស្ងប់ស្ងាត់ហើយនៅទីនេះក៏មានផែចូលដល់ផ្ទាល់ដែលធ្វើឲ្យការធ្វើដំណើរកាន់តែងាយស្រួលដើម្បីរកបន្ទប់ដែលមានតម្លៃសមរម្យដើរតែ1នាទីពីឆ្នេរនិងមានទេសភាពស្អាតស័ក្តិសមទៅនឹងការស្នាក់នៅ អ្នកគួរពិចារណាលើជម្រើសដែលអ្នកផ្ដោតទៅលើបឹងកាឡូស្តង់ដារនៅតាមការជ្រើសរើសរបស់អ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកមើលបន្ទប់គ្រែ3 Family ដែលជាបឹងកាឡូបែបលក្ខណៈគ្រួសារបន្ទប់មានភាពធំទូលាយបំពាក់ទៅដោយម៉ាស៊ីនត្រជាក់និងទឹកក្តៅទឹកត្រជាក់ផងដែរទាំងអស់គ្នាអាចមើលបន្ទប់នេះបានគឺស្រឡះល្អហើយមានពន្លឺចូលក្នុងបន្ទប់បានល្អខ្លាំងមែនទែនសម្លឹងមើលការរស់នៅអ្នកអាចជ្រើសរើសយកបន្ទប់គ្រែ3ជាលក្ខណៈ Family គេងបានរហូតទៅដល់6នាក់ឯណោះបើនិយាយពី view យើងនៅខាងក្រៅវិញណាគឺស្រស់ស្អាតមែនទែនបន្ទប់ទឹកមានផាសុកភាពអនាម័យហើយនេះគឺយកខាងក្រៅពិតជាស្រស់ស្អាតមែនទែនទឹកសមុទ្រថ្លាឆ្វេងខ្សាច់សក្បុសតោះអញ្ជើញចូលកក់ទាំងអស់គ្នា។